សួស្តីថ្ងៃអាទិត្យទាំងអស់គ្នាបងប្អូននៅតិចអត់បើខ្ញុំតិចឥឡូវចុះមកពីលើផ្ទះនាំកូនមក កូនឆ្កែ ហៅអាំងភ្លើងហើយឆ្កែនេះក៏រត់តាក់មុខតាក់ក្រោយរត់ទៅដួលហើយតិចឲ្យមេឃចុះអាប់ខ្លាំងណាហើយអត់តណាបាយដើម្បីមករកកន្លែងអាំងភ្លើងសិន តិចណា ដីខ្ញុំហើយកូនខ្ញុំមកលួចពួនអាំងមុនខ្ញុំទៀតគេធ្វើមិនដឹងហើយពេលគេឃើញខ្ញុំថតគេសម្លឹងខ្ញុំសម្លក់ខ្ញុំទៀតឥឡូវមករកកន្លែងសិនតិចខ្លាំងណាបងណាំបាយណាំអីនៅបើខ្ញុំនៅឯកន្លែងថាអាំងភ្លើងសិនជាខ្លាំងណាស់ហើយមេឃចុះអាប់ខ្លាំងទៀតហ្នឹង មិនតាន់ដាំបាយដាំអីមកដីថាកុំឲ្យថតគេអត់ឲ្យគេអត់ចូលកាមេរ៉ាទេហើយខ្ញុំលួចថតគេទៀតគេខំបែកខ្នងលួចថតគេទៀតឥឡូវងឹតសូនហ្មង។